coi nữa. បលូត្រីប្រិមិត្តបាទគណៈពេលនេះបាទខ្ញុំបាទសុសាមកំពុងធ្វើសេចក្តីរាយការណ៍នៅមុខអធិការដ្ឋាននគរបាលខណ្ឌកៅបាទជុំវិញករណីឃាតកម្មកន្លងមកដែលបាទជនសង្ស័យបានកាត់សម្លាប់ទៅលើបរិសម្នាក់បាទនៅបាទភូមិថ្មីបាទសង្កាត់ព្រៃសង្កាត់ដង្កោបាទខណ្ឌដង្កោរិញពេញការស្លាប់ការកាប់ថ្ងៃណាហើយតែគូបាទការរៀបចំកម្មនៅព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2022បាទហើយជនសង្ស័យបានព្យាយាមរកខ្លួនអស់រយៈពេលបានមួយរយៈរបានកម្លាំងបាទព្រមទន់បាទរយុឋានបសុមាតីសហការជាមួយនឹងកម្លាំងបាទព្រមទន់ខណ្ឌកៅបាទទៅការស្រាវជ្រាវនៅគាត់ខ្លួនបានទូរស័ព្ទឲ្យគណៈពេលនេះបាទជនសង្ស័យកំពុងតែដឹកបាទបញ្ជូនមកកាន់អត្តកាតខាងនគរបាលខណ្ឌកៅដើម្បីមកប្រកល់មកឲ្យខាងជំនាញបាទមកលើមកជនសង្ស័យផ្ដាល់ហើយបាទខាងរយន្តបាទនាយកខាងព្រមទន់ក្នុងអតីតបាទនេះបាទរយន្តបាទមកដល់ហើយបាទបាទម៉ានអ្នកអូម៉ានអ្នកពីរអ្នកបាទបាទពីរអ្នកបាទជនសង្ស័យពីរអ្នកបាទលើខាងព្រមទន់ខាងខណ្ឌកៅកំពុងតែចាំទទួលបាទជនសង្ស័យខាងលើនេះបាទបាទនេះគឺជនសង្ស័យមកដល់ហើយបាទបាទនេះជនសង្ស័យ2នាក់ដែលបានកាប់សម្លាប់បាទជនរងគ្រោះបាទស្លាប់នៅខណ្ឌកៅបាទ2នាក់ស្រីប្រុសបាទពូហេតុអីមកកាប់គេអូមិនដែរបងចាប់ខ្ញុំក៏អូចាំលោកអូចាប់លោកគុណហ្នឹងឯងបងឯងគុំចឹងបាទបាទឥឡូវជនសង្ស័យបានមកដល់2នាក់ប្រៃប្រពន្ធបាទយកបានលោកស្រីពិមិត្តបាទសៀនបណ្ឌិតជាតិបាទយុធានកម្លាំងវិសានព្រមទន់បាទគុសុមតីនិងបញ្ជូនជនសង្ស័យបាទដែលបានធ្វើសកម្មភាពកាប់បរោះម្នាក់បាទកាលពីរយៈពេលកន្លងខែមុននេះបាទនៅបាទផ្លូវបិសរនៅសង្កាត់បាទដង្កោខណ្ឌដង្កោនេះកាប់នៅកាត់បិសរដល់ដល់បាទបាទបាទក្រោយពីកាត់សម្លាប់ប្រុសលើនោះហើយបាទជនសង្ស័យបានជាប្រតិខ្លួនបាទបានមួយរយៈបាទក្រោយពីកាត់ហេតុសមត្ថកិច្ចបាទកំពុងប៉ុសប្របាលសង្កាត់បាទដងកៅថាការមួយកំពុងជំនាញបាទព្រមទន់ខណ្ឌដង្កោបាទកំពុងចាល័យព្រមទន់ប្រស្រានបន្ទន់របស់ក្រុមការរបស់ពេញនិងតាមការជាមួយនឹងកំពុងវិយុឋានបាទព្រមទន់ក្នុងអបីបានធ្វើការស្រាវជ្រាវបាទស្វែងរកបាទហត់ខ្លួនមុខសញ្ញាខាងលើនេះបាទឥឡូវនេះវាព័ត៌មានក្រុមការងារទូបាទគឺបាទជនសាយត្រូវបានសម្បត្តិកិច្ចបាទនាយកដ្ឋានព្រមទន់សហការជាមួយនឹងបាទកម្លាំងបបាលខណ្ឌដង្កោបាទបានធ្វើការគាត់ខ្លួនបានហើយបាទប្រតិជាតិស្វានាយកដ្ឋានបាទព្រមទន់ប្រតិទន់បាទ
ក្រសួងមហាផ្ទៃបាននឹងបញ្ជូនមកជនសង្ស័យមកកាន់អធិការដ្ឋានកបាខណ្ឌកៅដើម្បីធ្វើការសាកសួរបន្តទៀតអរគុណសម្រាប់ប្រិមិត្ត CN ដែលបានធ្វើការតាមដានការផ្សាយផ្ទាល់បាទបន្តិចទៀតបានកម្លាំងវិយុឋានព្រមទាំងក្រសួងមហាផ្ទៃបាទនឹងបញ្ជូនមកជនសង្ស័យមកដល់បាទខណ្ឌបង្កោហើយបាទដើម្បីផ្ទាល់ឲ្យខាងសមាគមបាទនគរបាលបាទព្រមទាំងជំនាញជំនាញព្រមទាំងខណ្ឌបង្កោចាត់ការបន្តយកមកដល់ហើយណាបងម៉ែអរគុណបាទបាទឥឡូវជនសង្ស័យបាទបានដឹកមកដល់ផ្លូវ60ម៉ែត្រហើយបាទបាទបន្តិចទៀតមកដល់អតកាខណ្ឌកៅបាទដើម្បីបាទប្រគល់មកឲ្យខាងបាទកម្លាំងជំនាញបាទព្រមទាំងខណ្ឌកៅធ្វើការសាកសួរបាទនឹងកសាងសម្រឹងបញ្ជូនទៅកាន់តុលាការចាត់ការតាមទីទីបាទចំពោះព័ត៌មានករណីវារធិតកម្មដែលកាត់សម្លាប់បរោះទៅលើនៅបាទផ្លូវបេតុងបាទព្រៃសរបាទសង្កាត់បាទសង្កាត់បាទភូមិដីភូមិថ្មីបាទសង្កាត់ដងកៅខណ្ឌកៅកន្លងមកនេះបាទបាទទៅទៀតបាទមកកិច្ចយុឋានព្រមទាំងនឹងបាទបញ្ជូនជនសាយមកដល់បាទខណ្ឌកៅបាទអត្តការខណ្ឌខណ្ឌកៅបាទដើម្បីប្រគល់បាទជនសាយមកខាងលើបាទមកឲ្យខាងប្លីសខណ្ឌកៅបាទអូនតោះមិនញ៉ឹងឯងបលូស្រីប្រិមិត្តបាទគណៈពេលនេះបាទខ្ញុំបាទសំសាមកំពុងធ្វើសេចក្តីរាយការណ៍នៅមុខអធិការដ្ឋាននគរបាលខណ្ឌកៅបាទជុំវិញករណីហិតកម្មកន្លងមកដែលបាទជនសង្ស័យបានកាត់សម្លាប់ទៅលើបរមម្នាក់បាននៅបាទភូមិថ្មីបាទសង្កាត់ព្រៃសង្កាត់ដង្កោបាទខណ្ឌដង្កោរិញពេញក្លាប់កាកពងណាហើយឯកូបាទកាត់រៃចិត្តចាំនៅព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2022បាទហើយជនសាយបានព្យាយាមរកពីខ្លួនអស់រយៈពេលបានមួយរយៈរបានកម្លាំងបាទព្រមទាំងបាទបាទរយុឋានបក្សសុមាតីសហការជាមួយនឹងកម្លាំងបាទព្រមទាំងខណ្ឌកៅបាទព្រោះការស្រាវជ្រាវនៅកោះខ្លួនបានទស្សនីយគណៈពេលនេះបាទជនសង្ស័យកំពុងតែដឹកបាទបញ្ជូនមកកាន់អត្តកាតខាងនគរបាលខណ្ឌកៅដើម្បីបាទប្រកល់មកឲ្យខាងជំនាញបាទមកលើមកជនសង្ស័យផ្ដាល់ហើយបាទខាងរយន្តបាទនយុខានព្រមទាំងគុំអតីបាទនេះបាទរយន្តបាទមកដល់ហើយបាទបាទម៉ានេះអូម៉ានេះពីរនាក់បាទបាទពីរនាក់បាទជនសង្ស័យពីរនាក់បាទលើខាងព្រំទាន់ខាងខណ្ឌកៅកំពុងតែចាំទទួលបាទជនសង្ស័យខាងលើនេះបាទបាទនេះជនសង្ស័យមកដល់ហើយបាទបាទនេះជនសង្ស័យពីរនាក់ដែលបានចាប់សម្លាប់បាទជនរងគ្រោះបាទស្លាប់នៅខណ្ឌកៅបាទពីរនាក់ស្រីប្រុសបាទមកហើយមកកាពីមិនដែរបងចាប់មកខ្ញុំក៏
អូចាំលោកអូចាំលោកគុណហើយបងឯងគុំយ៉ាងអីបាទឥឡូវចូលសុខសាយបានមកដល់2អ្នកប្រៃប្រពន្ធបាទយ៉ាគូមិនមិនសាករបាទចូលសុខសាយ2អ្នកប្រៃប្រពន្ធមកបានកាត់សម្លាប់បាទបណ្ដាលឲ្យបរមដាច់ក្បាលនៅបាក់ខណ្ឌកោកន្លងនេះបាទបាទដោយសារការបញ្ជាក់ពីបាទជនសៃម្នាក់ថាមូលហេតុតែខឹងគឺដោយសារតែបាទជនក្នុងគ្រួបានរំលោភប្រព័ន្ធគាត់បាទអានេះសម្ដីរបស់បាទជនសៃដែលបានបង្ហើបប្រាប់មិញថាបាទករណីនេះបាទប្រើចេញពីការបាទគំនុំដោយសារតែបាទជនសៃបានរំលោភប្រព័ន្ធគាត់អរគុណសម្រាប់ប្រិមត្តស៊ីអនុបានធ្វើការតាមដានការផ្សាយផ្ទាល់ហេតុការណ៍បាទកន្លងមកដែលបាទជនសង្ស័យបង្កាប់ទៅលើបរិសម្នាក់ស្លាប់នៅភូមិថ្មីសង្កាត់បាទដង្កោខណ្ឌកោបាទហើយនៅប្រជានេះបាទនយុឋានភូមិទួលបានប្រគល់បាទជនសង្ស័យកលើមកឲ្យនយុឋានឲ្យប៉ូលីសបាទខណ្ឌកោបាទចាត់ការបន្តតាមទៅទីបាទហត់ទៅអីបាទមូលហេតុដែលបាទជនសង្ស័យកាប់សម្លាប់ទៅលើបាទបរមអ្នកបានដាច់ក្បាលស្លាប់នៅបាទជាប់នឹងកន្លែងលាងម៉ូតូលាងឡាននៅបាទផ្លូវបេតុងបាទភូមិដីថ្មីសង្កាត់បង្កោហាន់កោគឺផ្ដើមចេញពីបាទគំនុំបាទដោយសារតែបាទគេថាជនសង្ស័យបានសារភាពថាដោយសារតែបាទជនក្នុងគ្រោះហ្នឹងបាទបរមដែលស្លាប់បានចាប់រំលោភប៉ុនគាត់បាទ